សួស្តីបងប្អូនអរគុណនៅ Facebook ជួយជាមួយខ្ញុំនៅវីដេអូថ្មីដែលថ្ងៃនេះខ្ញុំសូមណែនាំអំពី site Twitch ម្ដងបាទគឺខ្ញុំយក Twitch តាំងស៊េរីចាស់តាំងស៊េរីថ្មីបញ្ចូលគ្នាឲ្យដំណើរការនៅលើ version 9.0.2 បាទ Twitch ខ្លះគឺតាំងពី version 7 Twitch ខ្លះតាំង version 8 Twitch ខ្លះក៏ version 9ទៅបាទហើយថ្ងៃនេះគឺខ្ញុំដាក់បញ្ចូលគ្នាទាំងអស់ឲ្យវាប្រែក្លាយទូរស័ព្ទ iPhone ទៅជាឲ្យមានលក្ខណៈប្លែកជាងមុនបាទឲ្យមានលក្ខណៈប្លែកជាងមុនអញ្ចឹងខ្ញុំដឹងថាខ្ញុំកែច្នៃវាខ្លះសូមជួយមើលទាំងអស់គ្នាបាទតែមុននឹងឈានទៅដល់ការមើលខ្ញុំសូមណែនាំបងប្អូនជាមុនថាបើសិនជាបងប្អូនចង់ធ្វើដូចខ្ញុំសូមឲ្យមានការប្រុងប្រយ័ត្នទៅខ្លួនឯងបាទតោះអ្នកនរនេះមិនឃើញម៉ោងទេបាទម៉ោងនេះឥឡូវគឺម៉ោង3បាទ 15:05 ម៉ោង15:3 នាទីបាទ15:05នេះ15:05បាទ 15:05ហើយម្យ៉ាងវិញទៀតគឺខ្ញុំដាក់ជា live wallpaper ដែលមានសញ្ញារន្ទះបាទនេះគឺ live wallpaper សញ្ញារន្ទះនៅខាងក្រោយហ្នឹងបាទហើយម្យ៉ាងវិញទៀតខាងក្រោមគឺខ្ញុំដាក់នៅ application ចំនួន4ដែល application មួយគឺខ្ញុំអាចចូលទៅប្រើវាបានទាំងអស់បាទគ្រាន់តែយើងទាញមកតម្លាក់នៅក្នុងខ្សែនេះមកគឺយើងប្រើបានតែម្ដងជំរឿនណានេះបាទឃើញទេបាទមួយវិញទៀតខ្ញុំក៏មានgame mode បាទ game mode ដូច counter ព្រោះ counter គេមាន mode ពីរដែរ counter គេមាន administration mode និង game mode គឺសម្រាប់តែអ្នកហ្នឹងអាចចូលបានប៉ុន្តែបើចូលទៅក្នុង setting គឺចូលអត់កើតទេទូរស័ព្ទខ្ញុំក៏មាន game mode ដូចគ្នាដើម្បីជៀសវាងជនណាដែលយកទូរស័ព្ទខ្ញុំទៅគាត់ចូលទៅឆែកអីប្រដាគឺខ្ញុំអាចដាក់ game mode ជំនួសបានបាទជំរឿនណានេះគឺជា game mode ហើយមិនដឹងថា game mode បាទគឺខ្ញុំ set បើខ្ញុំ slide ទៅខាងស្ដាំដៃចូលនេះ mode ចូល game mode បើ slide ទៅខាងឆ្វេងដៃចូលទៅខាងនេះវិញចូលទៅខាង administration mode វិញមានន័យថា mode មួយដែលយើងអាចសេរីនៅអ្វីបានជា mode មេបាទមួយ mode មេមួយ mode កូននិយាយចេះស្ដាប់ជាងនេះគឺខ្ញុំចូលមក game mode ឃើញទេចុចអីក៏អត់ដើរដែរបានត្រឹមតែមើលតែប៉ុណ្ណោះហើយខ្ញុំអាចកំណត់បានទៀតកំណត់ថាអូខេខ្ញុំនឹងបើកឲ្យ3កម្មវិធីដើរសម្រាប់គាត់អាចលេង3កម្មវិធីនឹងបានតែប៉ុណ្ណឹងគឺខ្ញុំអត់ឲ្យលេងបានអញ្ចឹងក៏អាចធ្វើបានដែរបាទតោះចូលមក mode ធម្មតាវិញនេះគឺជា mode ធម្មតាបាទ mode មេដែលអាចកែប្រែអ្វីៗទាំងអស់បានបាទអូខេហើយខ្ញុំក៏ដាក់នៅ transition បាទពី page មួយទៅ page មួយគឺខ្ញុំផ្លាស់ប្ដូរដែលមានរចនាបថស្អាតមែនតើបាទឃើញទេនេះឃើញទេបាទហើយមួយទៀតវិញគឺខ្ញុំបានដាក់នៅលេងពណ៌ពេលដែលខ្ញុំលុបជំរឿនណានេះឃើញសញ្ញាខ្វែងទេបងប្អូនឃើញសញ្ញាខ្វែងទេសញ្ញាខ្វែងដែលលុបហ្នឹងគឺតាមពណ៌ខ្មៅគឺសញ្ញាខ្វែងពណ៌ខ្មៅពណ៌ខៀវគឺសញ្ញាខ្វែងពណ៌ខៀវក៏ហមសដូច YouTube អញ្ចឹងសញ្ញាខ្វែងក៏ហមសដូចគ្នាបាទគឺសញ្ញាខ្វែងដែលគេឲ្យខ្ញុំលុបហ្នឹងគឺតាមតែចិត្តយើងទេតាមសូមអធិស្ឋានដាក់តាមតែពណ៌នៃកម្មវិធីបាទខ្ញុំដាក់តាមពណ៌នៃកម្មវិធីដូចជាថតសលេងក្រហមខ្វែងខ្ញុំពណ៌លុបហ្នឹងពណ៌ក្រហមដែរអានេះពណ៌បៃតងនេះពណ៌បៃតងដែរបាទsuper dan នេះគឺពណ៌ផ្កាឈូកនេះលុបពណ៌កាឈូកហើយខ្ញុំនឹងបិទញ័រអត់ឲ្យវាញ័រទេបាទបិទញ័រពីព្រោះធម្មតាពេលដែល iPhone ពេលយើងចុចហូរវាជាប់ទៅយើងនឹងលុបហើយដល់ពេលលុបអាកម្មវិធីវាញ័រទៅញ័រមកហ្នឹងអញ្ចឹងខ្ញុំបិទអត់ឲ្យវាញ័រទេបាទនេះគឺដាក់ឲ្យវារឹងកព្រឹសខ្ញុំហ្មងងាយស្រួលនឹងខ្ញុំលុបពេលវាញ័រទៅវាពិតជាពេលខ្លះវាពិបាកសម្រាប់ខ្ញុំអត់ចូលចិត្តបាទហើយម្យ៉ាងទៀតគឺខ្ញុំឲ្យវាកែប្រែលឿនជាងមុនខ្ញុំធ្វើឲ្យទូរស័ព្ទខ្ញុំលឿនជាងមុនបាទអ្នកនរនេះឃើញស្រាប់ហើយចុចអីទៅគឺលះតែហ្មងហើយកន្លែង setting នេះគឺខ្ញុំធ្វើការផ្លាស់ប្ដូរដែរបាទឃើញទេអូទៅអូមកវាមាន transition វាមើលមកឃើញស្អាតមែនតើបាទឃើញស្អាតមែនតើអូយឺតអត់ឃើញទេដល់អូលឿនមិនឃើញបាទនេះស្អាតមួយទៀតវិញគឺខ្ញុំកែនៅកន្លែង CC control របស់ខ្ញុំដាក់នៅរូបភាពស្អាតមែនតើបាទនេះហើយរូបភាពនេះគឺដាក់អ្វីក៏បានដែរហើយអ្នកនរចង់ដាក់ជាលក្ខណៈ blur ក៏បានច្បាស់ដូចខ្ញុំក៏បាន blur មានថាដាក់ធុងព្រាហើយចង់ច្បាស់អញ្ចឹងក៏បានដែរបាទអាចដាក់បានដូចគ្នាហើយមួយវិញទៀតគឺខ្ញុំក៏បាននៅ
កែប្រែចំណុចមួយចំនួនទៀតដូចជាការបាត់ឈ្មោះគឺខ្ញុំអត់ឲ្យដាក់ឲ្យវាមានឈ្មោះទេបាទលុបឈ្មោះចេញបាត់ហើយដាក់ឈ្មោះទេវាទឹះនៅ wallpaper របស់ខ្ញុំអត់មើលទៅឃើញអត់ស្អាតឃើញចលនាខាងក្រៅអត់ស្អាតបិទនៅអាកន្លែងពេលយើងផ្លាស់ប្ដូរ page ហ្នឹងវាមានអាកន្លែងមូសសខាងក្រោមនេះ page dot ហ្នឹងគឺខ្ញុំលុបបាត់ហើយកន្លែង dot របស់ខ្ញុំនេះក៏ខ្ញុំលុបបាត់ឲ្យវាមានស៊ុំដែរបាទដាក់ឲ្យវាឆ្លាស់អញ្ចឹងហើយម្យ៉ាងវិញខ្ញុំខិតវាចុះក្រោមបន្តិចបាទខិតមកក្រោមធម្មតាគឺវានៅចន្លោះកណ្ដាលកន្លែងនេះធំឡើងលើបន្តិចតែខ្ញុំដាក់វាឲ្យនៅជាប់ជាមួយនឹងកែនទូរស័ព្ទផ្ទាល់តែម្ដងបាទមើលទៅឃើញវាស្អាតជាងមុនឃើញវានៅខាងក្រោមមកអស់បងបាទដូចទឹះវាដាក់ទឹះជាមួយនឹងកែនទូរស័ព្ទរបស់យើងតែម្ដងបាទអូខេហើយ line wallpaper នេះគឺខ្ញុំចង់ដាក់អ្វីក៏បានដែរព្រោះខ្ញុំមាន line wallpaper ច្រើនរូបភាពបាទ line wallpaper ច្រើនបាទអូខេដូចជាអស់ហើយបាទអស់ហើយគឺវាអាចកែប្រែទូរស័ព្ទរបស់បងប្អូនទៅជាលក្ខណៈមួយប្លែកនេះបាទប្លែកហើយ theme នេះគឺ theme គឺយើងដាក់ឲ្យខ្លួនឯងទេ theme នេះអត់ពិបាករកទេ theme នេះបើបងប្អូនចង់បានចាំខ្ញុំដាក់នៅក្នុងនឹងឲ្យតែម្ដងបងប្អូនមើលទៅខាងលើទៅគឺខ្ញុំទៅសេឈ្មោះ theme នឹងឲ្យហើយបាទហើយលឿនជាងមុនបាទខ្ញុំសេរីវាលឿនជាងមុនចូលកម្មវិធីអីមួយហ្នឹងគឺលឿនមែនតើអត់ធ្វើការចូលយូរទេបាទនេះពេលសាកថ្មបាទអរគុណបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាតាមទស្សនាជួបគ្នានៅវីដេអូថ្មីបន្តទៀតបាយបាយ